ตาบองต้องมากัน120มวยสมบูรณ์60มวยกัน120บองมวยสมบูรณ์60ในโกดจ้าในโกดเด็กมวยบองโปรโมชั่นนี้โปรโมชั่นโจชนะสำหรับบองแต่เล็กบองนะบองแต่เล็กบองมากัน120บองยกใบกัน110บองยกปรางกัน100จ้าโกนห้องโกนอะไรบองจ้าโทรมาจ้าในโกดจ้าในโกดเด็กมวยโปรโมชั่นต้องมีแต่ข้างล่างบองเราหามีได้นะสำหรับไปน้องตาบองต้องมวยสมบูรณ์60ในโกดบองสำนักโกดในปีมวยสมบูรณ์60มวยกัน120บองนะมวยกัน120บองยกใบกัน110บองยกปรางกัน100จ้าโปรถ่ายสั่งจ้าในโกดบองสำนักโกดในปีจ้าโกดในปีเลขก้อนเด็กใบจ่ามวยกัน120บองยกใบกัน110บองยกปรางกัน100บองนะจ่าโปรโมชั่นชามทำไมจุนแฟนแต่เล็กลุกมาสำหรับจันนะบองแต่เล็กนายบองมาเอาตีตังลุจุนอากาศแต่หน้าตะไหลนึงก็สมบูรณ์มาจ่าตะไหลนึงยมสมบูรณ์แต่ทางการลายแต่เล็กตั้งให้ปนเนาะจ่าเลขก้อนบองสำนักก้อนเด็กใบจ่าเปอร์เซ็นต์เช่นบองทำไมจะตีสลายมีตำรวจการช่วยนักปะเลือกโลนนักมีโปรโมชั่นปะบองจุนช่วยนักปะมองอ้อยมันจังปะปรางได้ไปดงจ่ามันจังปะปรางได้คนพิบล้อให้สำรองจ่าแปะมันคือเชื่อจ่าแต่มาดงเป็นเหมือนสไตล์ไกลบองมาแต่จัดปรางไงมาจัดปรางมาสปอร์ตฮอกซับบองแต่เล็กยกอะไรนักกระโดดโชว์50%จุนจ่าปะมาจัดปรางสปอร์ต$60เสียบากรรม$50สำหรับบองแต่เล็กอะไรเลยโกดจ่าเลขโกดเด็กใบจ่าโปรโมชั่นแต่เล็กบองปรางแต่เล็กมีแต่ไหลนั่งกันไปโดนนะโปรโมชั่นช้ำทำไมเฮ้ยหมวยบางจุนโปรสำนักไกลประปอแต่ใบเปรโอสอาครั้งนั้นมาจัสนะจ่าเลขโกดบองสำนักโกดเด็กบ้วนโกมไกลประมวยสปอร์ต$60มวยกัน120บองช่วยเต็งใบกันมวยกันจำตาย110บองช่วยเต็งปรางกันมวยกันจำตาย100จ่าเลขโกดบองสำนักโกดเด็กบ้วนจ้าก็เด็กบุญโอ้ยสาวครั้งนะจ้าเชื่อเจ็บแต่มาเราโหขมายอันนั้นจะมีบอลตัวนะแต่ไหลนึงบอลบ้านแต่ละเลี้ยวนั่นซอฟต์สไตล์จุนเอาเนี่ยดูตันเนียสอัดโดวิ่งจังบอลมาช่วยแต่ละเลี้ยวบ้านเนี่ยเราก็มันได้จ้าเชื่อปอนตื้อเชื่อปอนเอาเนี่ยดูตันเนียสอัดโดวิ่งจ้าเด็กก็บอลสำนักก็เด็กบุญตาบางตาโฮมาสปอร์ต60ตันเนียสอัดเช่นยังมาสปอร์ต60ปั๊มไอจัดแถมชัวร์จะ50%จุนจ้าเด็กก็บอลสำนักก็เด็กปรางบอลเอาเช่นยังแต่ละเลี้ยวลืมมาบอลอันนั้นเราจุนแต่ไล่คือมา5 เซนติเซนตายมาดองบอลหมูเซนติเมตรแต่ข้างลายเต้สำนักจะมาเราหางลูกมันกาเต้ปีปลุกนำไหลโจดำจ้าโปรโมชั่นแต่เล็กไปเลยแล้วมาไปดองสำหรับเจ้าบอลนะเจ้าจะมาสำหรับบอลโอสำหรับเจ้าบอลโอมันนี่นัดตู้แกงประเทศจ้าช่วยเต็งกันนัดตะฮอลโอมันนี่นัดจ้าปี$150ล้านเตอร์คือฟรีชัวร์กัดเอาเดี๋ยวเลยแต่สำหรับเจ้านะสมาร์ตประมาณ120ต่อปี$100ของนักเสพกรรมกัดจะมาเห็นบอลแต่บอลช่วยเต็งเนี่ยไปใส่จุนบอลมาสปอร์ต60จัดแถมเสพกรรมโอนโจจุน50%จ้า50%มีในทางบอลมาชุด120จะ$60เต้ใช่ไหมเต้สำนักจัดอาจจะมาส่งคำมันสู้จ้าเลโก้บอสสำนักก็เลยแปลโปรโมชั่นนี่มีแต่ข้างไลน์แต่บองมัดการไลน์อัดเมียนแต่หน้าไปดองนะสมบัติใช่ไหมนะมัดการไลน์เมียนแต่บองมีแต่ข้างการไลน์แต่ละเลยให้หนูไปประกอบใต้ปันเนาะจ้าโปรโมชั่นปีเซ็กเอาปีหางโอมันนี่นะมวยสมบูรณ์60มือกัน120บองนะชัวร์กัดเจ้า50%โปรโมชั่นแต่ละเลขหนูไปประกอบโอเคฮอลแล้วบองเต็งโหดนัดมัน120ชัวร์กัด50%มีในทางมาชุด120ชัวร์กัด$60ใต้ปันเนาะแต่บองไปประกอบบองนะโฮม120ชัวร์กัด60เวกเกาะเลยจ้าข้างการไลน์แต่ละเลยไปดองมัดการไลน์บองมาดองหางอัดเมียนเต้สำหรับไปดองจ้าเลยโกดบอสสำนักก็เลยประมวยมาสปอร์ต60ปั๊มไอจัดปรำจ้าเสพกรรมโจชุน50%จ้าเลยโกดบอสสำนักก็เลยประมวยแล้วบอสสำนัก VIP ประจำใครกับปงแจมมาสปอร์ตไปสับมาก็มัน100 ทรายบ้างนะจ้าเลยโกดบอสสำนักก็เลยปรำปีมวยสปอร์ตไปสับปั๊มไอจัดสับปรำชโนกัดเจ้า50%สมัยบองแต่ละเลขยังไปประกอบแล้วนะนับจัดนะจ้าบองเจอโฮนี่มาก็มัน100 ทรายสับ$จุนแต่ไหลบอลดมตัวนี้สะอาดโดวินสำนักสมัยบองเต็งยศตะลุเตี้ยบองนะปรำก็มัน100มากัน120บองมากัน120บองโยใบกันมากัน110บองโยปรำกัน100จ้าเลยโกดบองนั้นก็เลยปรำใบจ้าตอนนี้สะอาดโดเป็นโปรโมชั่นแต่ข้างไลน์ด้วยนะบองนะบองจังบ้านแต่ไหลนึกบองแต่เล็กข้างไลน์นะบองนะนึกบองไปประกอบนะบองเราแห้งลูกอากาศเตะแต่ไหลนึกไปโดนจะมานะจ้าเลยโกดบองสำนักก็เลยปรำใบจ้ามวยสมบูรณ์$60มวยกัน120บองสำนักจ้าเลยโกดบองสำนักก็เลยปรำบุญมวยสมบูรณ์60มวยกัน120บองช่วยเต็งใบกันมัน100ไปนะบองช่วยเต็งปรางกันมัน100ยังบองโปรโมชั่นโจชนะจุนแฟนจ้าเลยโกดบองสำนักก็เลยปรำบุญจ้าก็เลยปรำบุญปอกระลาบจ้าปอกระลาจ้ามวยสมบูรณ์60มวยกัน120โจชัวร์50%สมัยบองแต่เล็กยังไปประกอบเลยจ้าเลยโกดบองสำนักจ้ามัน120ยังบองจ้าบองยกใบกันมัน100ไปนะบองนะตาบองจ้าโปรโมชั่นโจชนะจุนแฟนบองนะมวยสมบูรณ์60ขมายสะอาดแบบโอ้ยมากัน120บองเชิญใบกัน110บองเชิญปรางกัน100โปรโมชั่นแต่เล็กโจชนะจุนแฟนจ้าชัวร์กัดที่โจ50%สมัยบองแต่เล็กเลยไปประกอบเลยจ้าเลยโกดบองสำนักโกดอีกรอบนี่ก็สะอาดแบบโอ้ยโปรสไฟกรรมออมเชียงยังจ้าสไฟกรรมออมเชียงมวยสมบูรณ์60ปัจ70ปรำสิบกรรมโจ50%จุนสมัยบองแต่เล็กยังไปประกอบจ้าเลยโกดบองสำนักโกดอีกรอบใส่โฮหล่อบองก็หมดแล้วนะโอ้เสร็จแล้วโฮทูที่ใส่ออนหรือบองเอาใส่ออนเสร็จแล้วมีกำลังเสกลายยังบองจ้านี่แล้วบองตั้งมวยสมบูรณ์60มวยก็มัน120บองนะโปรโมชั่นไลฟ์ต่อจ้าเลยโกด
ចាលេខកូដលេខ11បងគ្រាន់តែវាប្រាក់ចាជាមួយនឹងហូម120សេវាកម្មកាត់$60តែប៉ុណ្ណោះបងទទួលបាន promotion ហ្នឹងឯណាណាប់ចិត្តណាចាតែបើបិទការ live អត់មាន promotion ហ្នឹងទេបងមកដល់ហាងអត់មានទេណាណាប់ចិត្តណាគឺសុំ live តែក្នុងការ live 1ម៉ោងហ្នឹងទេចាលេខកូដបងសម្លាញ់កូដ11ស្រស់ស្អាតទេបងជាមួយនឹងប្រភេទ Mayura សំយកកតុយគូស្នេហ៍ចាជាប្រភេទគុំ VIP stock ថ្មីចាតម្លៃបោះដុំជូនចាមួយក្បិនត្រឹមតែ120ចាសេវាកម្មគឺចោះជូន50% តែម្ដងបងណាចាបងសម្លាញ់ឈុតគូស្នេហ៍បងនេះប្រភេទ VIP ប្រចាំខេត្តកំពង់ចាមផ្កាឈូករត់ចាក់ផ្ទៃពណ៌ចាពណ៌ស្លាយបងនេះស្លាយបាយស៊ីលៀបបាយកបោបាយទឹកក្រូចអត់មាន2ក្បិន1ក្បិន140ចាមួយក្បិន140បងណាមួយក្បិន140បងចាឈុតគូស្នេហ៍លេខកូដបងសម្លាញ់កូដ12ចាកូដ12បងសម្លាញ់កូដ12ចាមួយសម្ពុត80មួយក្បិន140បងណាចាអត់មានឈុតគូស្នេហ៍ជូនមិនខុសទេស្អាតណាស់ចិត្តផ្ទៃពណ៌ស្លាយ VIP ប្រចាំខេត្តកំពង់ចាមបងនេះសាច់ហូរល្អបងចាមួយសម្ពុត81ក្បិន140បងចាលេខកូដចាលេខកូដលេខ12ចាយូសូបងជើងអង្គុយសិនបងអីបងខៃការងារជូនបងសម្លាញ់ចាជាមួយនឹងផ្ការរំដួល VIP ប្រចាំខេត្តកំពង់ចាមចាមួយសម្ពុត80បងណាសាច់ក្រាស់ល្អហើយម៉ាត់ទៅមើលតែម្ដងចាមួយសម្ពុត80មួយក្បិន140ចាលេខកូដបងសម្លាញ់កូដ13ចាផ្ការរំដួល VIP ប្រចាំខេត្តកំពង់ចាមចាលេខកូដចាលេខកូដលេខ13ចាអញ្ចឹងបងស្រឡាញ់អញ្ជើញបានជាមួយនឹងកូដ13បងណាចាកូដ13 promotion ពិសេសជូនចាសម្រាប់បងកំងកាត់បងទទួលបាន promotion ចា50%លើសេវាកម្មកាត់ចាចាលេខកូដចាលេខកូដលេខ13ចាលេខកូដលេខ13ចាលេខកូដលេខ13ចាសស្អាតទេបងមកទីស្រឡាញ់កូដ13ចាបងចាមួយសម្ពុត60មួយក្បិន120លេខកូដចាបងសម្លាញ់កូដ14ចាកូដ14បងមកទីស្រឡាញ់កូដ14ចាមួយសម្ពុត60មួយក្បិន120បងជាមួយនឹងហូខ្មៅសាច់ក្រាស់ល្អបងណាសម្រាប់ promotion ចូលឆ្នាំជូនបងបើសិនជាបងមានតម្រូវការចា3ក្បិនឬក៏5ក្បិនបងទទួលបានតម្លៃមួយគឺមហាសាច់ពិសេសតែម្ដងចម្រុះគោមចម្រុះពណ៌សាច់ហូគឺធានាស្អាតជូនចាលេខកូដចាកូដ14ចាអញ្ចឹងបងមានតម្រូវការជាមួយនឹងអាវប៉ាក់សមកអាវតែ75ទេបងគឺយើងមានដិនជាប្រភេទប៉ាក់កូរ៉េស្បែកប៉ាក់មិនរឹងមិនស្ទាបមិនធ្ងន់ចាបងជួយបាន1ម៉ែត្រកន្លះចាបងកាត់បានដល់គីឡូធំគីឡូ7គីឡូ8គីឡូ9ក៏កាត់គ្រប់ដែរចាហូល$60ប៉ាក់$75សេវាកម្ម50% promotion តម្លាក់លេខឥឡូវវេប្រាក់តថ្ងៃហ្នឹងចាលេខកូដចាលេខកូដលេខ14ចាលេខកូដលេខ14ចាលេខកូដលេខ14បងសាច់ហូក្រាស់ល្អណាស់សម្រាប់ចិត្តណាចាសាច់ហូគឺក្រាស់ល្អមែនតើសម្រាប់ចិត្តចាអើយហូស្អាតណាស់ម្ចាស់ស្នេហ៍ហើយបងទិញទៅបងជឿបងអូនទៅតម្លៃនឹងបងបាច់ដល់រត់ទេម្ដងនេះមកក្បិន120ចា120មកស្ពត60បងបើសិនជាបងយក3ក្បិនទៅអត់មានការចោះជូនបងយក5ក្បិនមានការចោះជូនបងបន្ថែមនៅក្នុងការ live អញ្ចឹងណាចិត្តណា promotion មក50% ពិសេសក្នុងឱកាសចូលឆ្នាំចាលេខកូដបងសម្លាញ់កូដ15ចាលេខកូដ15មកនេះបងចង់កាត់ជាឈុតក៏បានដែរបងចំណេញបានសេវាកម្ម50%ចាហោ$60ប៉ាក់75សេវាកម្ម50%លេខកូដចាលេខកូដលេខ15អូនមកទៅជួយគ្នាទៅបងសម្លាញ់មួយសម្ពុត60មកក្បិន120បងហើយហូស្អាតណាស់ម្ចាស់ស្នេហ៍អូននឹកសម្បត្តិណា promotion មានតែក្នុង live ទេបេះដូងតម្លាក់លេខវឺមកអូននឹក promotion ពិសេសក្រោមទីសាបងណា promotion ពិសេសក្រោមទីសាមកក្បិន120បងយក3ក្បិនបងណា promotion នេះមានតែក្នុងការ live តែប៉ុណ្ណោះចាអញ្ចឹងបងស្រឡាញ់បងឃើញបងតម្លាក់លេខធានាស្អាតអត់ស្អាតដូរវិញបានចាមួយក្បិន120បងណាបងយក3ក្បិនឡើងទៅមួយក្បិនត្រឹមតែ110គឺចោះជូន$10បន្ថែមចាបងយក3ក្បិនឡើងចា110បងយក5ក្បិនឡើងទៅគឺ100ចាសម្រាប់ហូលមកក្បិន120ហ្នឹងណាបងណាចាឲ្យបងចង់កាត់ទៅនឹងអូនកាដូសម្រាប់បងប្អូនតម្លាក់លេខនឹងពេលប្រាក់កក់ឥឡូវចោះឈ្មោះ50%តែម្ដងចាបិទការ live មាន promotion 50%ណាម្ដងណាចាលេខកូដទៅបងសម្លាញ់គោមការស្នេហ៍ម្ដងនេះស្អាតខ្លាំងណាអញ្ចឹងសម្រាប់អ្នកបងមកទីស្រឡាញ់បានខ្លួន live តម្លាក់លេខបន្ថយទៅបងបានតម្លៃមួយពិសេសក្រុមទីសាហើយតម្លៃហ្នឹងគឺមានតែក្នុង live ទេមានតែក្នុងការ live តែប៉ុណ្ណោះចាមកស្ពុត100មកស្ពុត60មក120បងតម្លាក់លេខទៅបងអីវ៉ាន់គឺ brand គោមស្អាតដល់ចិត្តនេះចារាប់រយពាន់ក្បិនមានមួយដល់ចិត្តនេះគោមការស្នេហ៍នេះស្អាតទេចាមួយ120មួយស្ពុត60ចាបងតម្លាក់លេខពេលប្រាក់កក់ចោះឈ្មោះ50%ឥឡូវចាលេខកូដបងសម្លាញ់កូដ16ចាគោមការស្នេហ៍ចាគោមការស្នេហ៍ចាគោមការស្នេហ៍តើបងចាមួយសម្ពុត60មួយក្បិន120លេខកូដបងសម្លាញ់កូដ17បើសិនជាបងទិញចាប់ពី3ក្បិនឡើងទៅ5ក្បិនឡើងទៅមាន promotion ពិសេសមួយតង់ជូនទៀតណាអញ្ចឹងបងតម្លាក់លេខទៅចាមកក្បិនតែ120មកស្ពុត$60ទេចាលេខកូដបងសម្លាញ់មកយូរ៉ាមួយក្បិន120បងជួយ3ក្បិនមកក្បិន110បងជួយ5ក្បិនមួយក្បិនត្រឹមតែ100 promotion ចូលឆ្នាំជូនសម្រាប់បងតម្លាក់លេខទិញយកនៅក្នុងការ live ចាអញ្ចឹងបងសូមបញ្ជាក់ណាតម្លៃនេះបងមកដល់ទីតាំងលក់ជូនអត់បានទេសូមលក់តែក្នុងការ live តម្លាក់លេខតែប៉ុណ្ណោះចាលេខកូដបងសម្លាញ់កូដ17បងឡើងយូរ៉ានេះស្អាតសម្រាប់ចិត្តនេះចាផ្ទៃពណ៌សុខឡាបែកនេះចាមួយសម្ពុតត្រឹមតែ$60ថ្ងៃនេះបើសិនជាបងតម្លាក់លេខទិញមកក្បិនណាហើយបងដាក់ប៉ាក់មកអាវបងកាត់នៅហាងបងណាមាន promotion ចុះឈ្មោះកាត់50%ជូនចាមានន័យថាមួយឈុត120គឺបងភេប្រាក់តែ$60តែប៉ុណ្ណោះសម្រាប់បងបានឃើញការ live តនេះណាហើយបងវាប្រាក់កក់ទៅហើយទំនេរពេលណាអញ្ជើញមករើសម៉ូតកាត់ពេលហ្នឹងចាលេខកូដចាកូដ17បងនៅចិត្តបងបាត់ឡាយណាមកចិត្តមួយសម្ពុត60មួយក្បិន120ពណ៌កាប់ស្តាំងមកយូរ៉ាគូស្នេហ៍
ចាលេខកូដបងសម្លាញ់កូដ18ស្រស់ស្អាតទេបងចាពណ៌កាប់ស្តាំងស្រស់ចាមួយក្បិន120បងណាមួយក្បិន120មួយសំពត់60 60ចាលេខកូដបងសម្លាញ់កូដ18ចាកូដ18ចាពណ៌កាប់ស្តាំងបងមានតែមួយបងប្អូននេះកូនមានតែមួយឯងរាប់100ក្បិនមានតែមួយចារាប់100ក្បិនមានតែមួយចាលេខកូដចាកូដ19ចាកូដ19ចាកូដ19ចាមួយសំពត់60 60មួយក្បិន120បងប្អូនណាចាលេខកូដ19ចា promotion ពិសេសក្នុងការ live ជូនចាអញ្ចឹងបងប្អូនមានតម្រូវការសូម comment ណាតបងតាមមួយក្បិន120ជូនបងប្អូនណាមកយូរ៉ាសំទោសកង្កោគូស្នេហ៍បងប្អូនចាកង្កោគូស្នេហ៍កូននាងគូស្នេហ៍ពណ៌ប្រាក់មួយក្បិនត្រឹមតែ120បងប្អូនជើងកាត់ជាឈុតក៏បានបងប្អូនជើងដាក់ជាមួយអាវប៉ាក់ក៏បានចាមួយសំពត់ត្រឹមតែ$60មួយក្បិន120បងកាត់ទៅនៅមាន promotion ចុះឈ្មោះ 50% បាត់ការ live មាន promotion ទេបងណាមានតែក្នុងការ live ទេបងបាត់ការ live មាន promotion ទេម្ដងចាលេខកូដបងសម្លាញ់កូដ19ចាមួយសំពត់60មួយក្បិន120ចា promotion 100ក្បិនជូនបងប្អូនចាបងប្អូនមានតម្រូវការបងប្អូនគ្រាន់តែ comment បងប្អូនអាចជើងចូលឆាននៅផ្ញើគោមឬបន្ថែមចាលេខកូដបងសម្លាញ់កូដលេខ20ចា promotion សម្រាប់បងប្អូនតម្លៃលេខបងណាមួយសំពត់60ប៉75ចាសេវាកម្ម 50% ជូនលេខកូដចាលេខកូដលេខ20ចាអញ្ចឹងបងតាមស្រឡាញ់អញ្ជើញបានជាមួយនឹងកូដលេខ20ចាគោមថ្មីសាច់ល្អបងប្អូនណាចាមួយមិនត្រឹមតែ120បងជើងចាប់3បណ្ដាំទៅ110បងចាប់ពី5បណ្ដាំទៅ100 promotion ចូលឆាំជូន fan តម្លៃនេះមានតែក្នុង live ទេបងស្រឡាញ់បង comment តម្លៃក្នុងការ live បងណាចាបងសម្លាញ់អន្តនូនេះក៏ស្អាតដែរចាអន្តនូនេះក៏ស្អាតដែរចាមួយសំពត់$60បងប្អូនណាចាមួយសំពត់60មួយក្បិន120បងអន្តនូចា promotion ពិសេសបងចាជាមួយនឹងហូលខ្មែរចាបងជើងដាក់ប៉ាក់ក៏បានដែរចាសំពត់$60ប៉ាក់75សេវាកម្ម 50% សម្រាប់លេខកូដបងសម្លាញ់កូដលេខ21ចាកូដលេខ21ចាអញ្ចឹងបងស្រឡាញ់បងជើងកូដ21បងមានតម្រូវការពណ៌សុំ comment បន្ថែមបងស្រឡាញ់ចាមានតម្រូវការពណ៌សុំ comment បន្ថែមចា promotion live តជូនចាមានតែមួយបងចាគោមស្អាតបងកាត់ជាផ្លេក៏ស្អាតដែរគោមប្លែកបងប្អូនណាតែអន្តនូបងម្លាញ់កូដ22នេះក៏ស្អាតដែរណប់ចិត្តណា live ពណ៌ច្រើនងាយស្រួលដាក់ពណ៌អាវចាមួយសំពត់60មួយក្បិន120ចាលេខកូដបងសម្លាញ់កូដលេខ22ចាកូដលេខ22ចាលេខកូដលេខ22ចាមួយសំពត់60មួយក្បិន120បងមួយស្អាតហើយសាច់ក្រាស់ល្អទៀតចាបងជើញដាក់មួយប៉ាក់ក៏បានដែរបងទទួលបាន promotion ចុះសេវាកម្ម 50% ចាក្នុងការ live តម្លៃលេខឥឡូវនឹងពេលប្រាក់កក់ឥឡូវចាសំពត់60ប៉ាក់75សេវាកម្ម 50% បងពេលប្រាក់កក់ថ្ងៃហ្នឹងចាទទួលបានកាដូ free សេវាកម្ម 50% ចាលេខកូដបងសម្លាញ់កូដលេខ22ចាលេខកូដបងសម្លាញ់កូដលេខ23ចាមួយសំពត់60ប៉ាក់75ចាបងស្រឡាញ់បង comment បងណាមួយក្បិន120បងចាពណ៌នេះស្អាតមែនតើពណ៌កុលាបកាំញ៉ៃចាពណ៌កុលាបកាំញ៉ៃចាអញ្ចឹងបងតាមតែមានតម្រូវការពិធីអាពាហ៍ពិពាហ៍កូនប្រុសកូនស្រីចំណេញច្រើនជាមួយនឹង promotion live តតម្លាក់លេខចាគឺស្រស់ស្អាតតែម្ដងចាហូននេះបងកាត់ជាឈុតក៏បានបងដាក់ជាមួយនឹងអាវប៉ាក់សរត់តែស្អាតតែម្ដងចាគឺស្រស់ស្អាតណាស់ចាមួយសំពត់$60ចាប៉ាក់មួយអាវ75សេវាកម្ម 50% ជូនចាលេខកូដចា promotion មានតែក្នុង live ទេណាបងណាលេខកូដ23ចាបងសម្លាញ់លេខកូដបងសម្លាញ់កូដ24គោមស្អាតៗបងអើយចម្រោះរាប់រយគោមតែម្ដងចាមួយសំពត់60មួយក្បិន120បងបើសិនជាបងជើងចាប់ពី3ក្បិនឡើងទៅ1ក្បិនត្រឹមតែ110ចាបងជើង5ក្បិនឡើងទៅ1ក្បិនត្រឹមតែ100 promotion តម្លាក់លេខក្នុង live បិទ live អត់មាន promotion ហ្នឹងទេចាចាអញ្ចឹងបងស្រឡាញ់អញជើញបានជាមួយនឹងលេខកូដបងឡាញ់កូដ24មួយសំពត់60ប៉ាក់75អូអញ្ចឹងហ៎អូខេតាតើបងតាមមក support 60មក120 promotion តម្លាក់លេខបងណាចាឲ្យបងចង់កាត់ឯនេះសម្រាប់បងចាតម្លាក់លេខក្នុង live ទទួលបាន promotion 50% លើសេវាកម្មកាត់បងណាចាឲ្យបងបានតម្លាក់លេខក្នុង live ទេគឺមាន promotion ទេបងចាលេខកូដចាកូដលេខ25អញ្ចឹងអូននឹកបិទត្រឹមលេខកូដ30អញ្ចឹងនៅសល់5លេខកូដទៀតអញ្ចឹងចុងម៉ោងអញ្ចឹងបងអាច comment ពណ៌អូននឹក live តជូនចាមកយូរ៉ានេះស្អាតបងជាប្រភេទហូបបុរាណណាប៉ុន្តែគេ design មកគឺស្អាតតែម្ដងចាប្រភេទហូបបុរាណណាចាមកនេះមក support ត្រឹមតែ$60ចាបងជួយដាក់ជាមួយប៉ាក់ចាប៉ាក់មកឲ្យត្រឹមតែ75ទេបងនេះមកឲ្យ75សេវាកម្ម 50% promotion តម្លាក់លេខណាបងណាបាត់ការ live មាន promotion ទេបេដងចាបាត់ការ live មាន promotion ទេអូនសល់ពេលវេលាចាចាតែ5លេខកូដទៀតទេចាលេខកូដបងសម្លាញ់កូដ26មួយសំពត់60មួយក្បិន120ចាសាស្អាតទេបងសាស្អាតទេចាមួយសំពត់60ចាមួយក្បិន120បងណាចាប៉ាក់ឲ្យ75ចាលេខកូដចាលេខកូដលេខ26អូនសម្បកូន17បងទៅតែបានចូលមើលចាបងម្លាញ់ចាតបងតា promotion ទៅតាមបាត់ live បងណា promotion តែក្នុង live ទេបងស្រឡាញ់បងតែលេខទេបងអត់ព្រោះតែថា live promotion hole ហើយនៅសេវាកម្មគឺមានតែក្នុង live ទេបាត់ live គឺអត់មានទេបេដងតែលេខគឺបងអូន live ខុសម៉ោងអូនចង់អត់កាន់ភ្ញៀវដែរចាយើងឈិតពេលណាបាន live តចាក៏បានដែរឲ្យយើងឈិតធ្វើបានចាឲ្យអូនអាយើភ្ញៀវក៏អាយើពេលមើលភ្ញៀវតិចអូន live តជួនដែរ1ម៉ោងក៏ live ដែរចាលេខកូដចាកូដលេខ27ចាអូនទៅលេខកូដ30បងចាមួយសំពត់60មួយក្បិន120បងតម្លាក់លេខឥឡូវបងពេលប្រាក់កក់ឥឡូវបងទទួលបានចុះឈ្មោះ 50% មួយឈុតត្រឹមតែ$60តែប៉ុណ្ណោះបងក៏បងកាត់ចាតែបងកាត់ឡាក់មានណាបងអូនសមមើលរូបកងោកអូទៅទៀតចាបងចាបងអាច comment បានបងនេះចានេះសំពត់60មួយក្បិន120បងនេះស្អាតខ្លាំងចាលេខកូដចាកូដ27ចាកូដ27ចាកូដ27ចាបងស្រឡាញ់អាចជើញបានកូដលេខ27
បងសម្លាញ់ចានេះបងគេគុំរចនាគោមកថ្មីថ្មីពណ៌បែបធម្មជាតិទៅហូបអ្នកខ្មែរចឹងបងនេះចាមួយសំពត់60បង120បងនេះគុំថ្មីតែម្ដងបងចាពណ៌ប្លែកទាំងអស់មុននឹងបងអត់មើលបងអត់តាមមើលមែនបងចាអត់តាមច្រើនគួរសំដែរចាខ្ញុំឲ្យជំនួយការខ្ញុំផ្ញើចងឆាតជូនបងចម្រុះគោហ្មងទៅចាប្រូនិតឡាយបានចម្រុះគោចម្រុះពណ៌មិនដឹងថាបងស្រឡាញ់ពណ៌មួយណាចាចាំឲ្យនិតឲ្យជំនួយការថតចូលឆាតជូនបងចង់បានពណ៌ណាលេខកូដណានិតលាបង្ហាញខ្ញុំជូនបងឥឡូវណាតែបងតានេះមិនសំពត់60បង120លេខកូដបងសម្លាញ់កូដ28ចាកូដ28អីគេបងមិនណាកូននេះថ្មីផ្លាយបងចាគឺពណ៌បែបធម្មជាតិបងណាស្អាតខ្លាំងណាស់តម្លៃ promotion ពិសេសជូនបងចាចាអរគុណអូនចាបងតបងតាមមួយសំពត់60បង120បងណាចាជាមួយនឹងលេខកូដចាកូដ28ចាចេញអត់ដល់ផ្ញើកូនជូនបងចាហើយតបងសម្លាញ់កូនប្រទេសស្រីបងនេះចាមួយសំពត់60បង120លេខកូដចាកូដ29បងស្អាតទេនោះចិត្តនេះចាសក្តាស់ល្អចាមួយសំពត់60បង120បងចាំផ្ទៃតបៃបាច់បាត់ស្អាតដល់ចិត្តចាចម្រុះគោមចម្រុះពណ៌បងណាមានតែមួយចម្រុះគោមចម្រុះពណ៌មានតែមួយចាបងស្រឡាញ់ជួយមិនបានមុនចាលេខកូដចាកូដ29បងលេខកូដ30ចង់ទៅលេខកូដ30ដល់ចិត្តណាចាស្អាតបងនេះចម្រុះគោមចម្រុះពណ៌មកថ្មីតែម្ដងចាលេខកូដ30បងណាមួយសំពត់60បង120ចាគោមថ្មីបងស្អាតខ្លាំងចាលេខកូដកូន7ចាលេខកូដ30ចាអត់នៅនេះឆ្លៀតឡាយតជាមួយនឹងអាវហូលបូរ៉ាជាមួយនឹងឈុតគូស្នេហ៍ជាមួយនឹងហូលចាដែលមាន promotion ចាពិសេសជូនក្នុងការចូលឆ្នាំអញ្ចឹងមិនថាបងមកទីស្រឡាញ់អាចជួយបានជាមួយនឹងហូលខ្មែរគោមថ្មីចាដែលមានការផ្ដល់ជូនតម្លៃមួយគឺមហាសាលពិសេសតែម្ដងចាមួយ120មួយសំពត់60ចាបើសិនជាបងមានតម្រូវការចង់កាត់ចាបងអាចចាខមមិនបានជាមួយនឹងលេខកូដណាមួយដែលបងស្រឡាញ់អូនតបងសម្រាប់ឡាយហើយចាអញ្ចឹងសម្រាប់អ្នកបងដែលទើបតែអញ្ជើញចូលមកអូនឡាយចាអាចខមមិនបាននៅក្នុងឡាយចាអូននឹងឲ្យជំនួយការអេបអ្នកបងមកចូល